អូខេជួបគ្នាសាច់ជាថ្មីជាមួយនឹងចំណុចគោបាទនៅក្នុងលំហាត់ទី1ដែរចំណុចគោចូលបញ្ជាក់ថាផលបូក165បូកនឹង270ចែកដាច់នឹង5បាទអញ្ចឹងគេឲ្យយើងបញ្ជាក់ថាផលបូករបស់វាចែកដាច់នឹង5ណាអញ្ចឹងយើងកុំឲ្យខាត់ពេលវេលាយើងចាប់ផ្ដើមតែម្ដងទៅយើងដាក់ចម្លើយមកបាទចូលចេញស្អីចេះច្រើនមកលេះអីមិនក៏ចេញមកដល់2មកលេះអូខេអញ្ចឹងលុបនេះចោលមួយសិនមកពីតណារនេះបាទអញ្ចឹងយើងដាក់ចម្លើយមកបាទយើងដាក់ចម្លើយអញ្ចឹងបញ្ជាក់ថាផលបូកណាអញ្ចឹងយើងបញ្ជាក់ថាផលបូកនៃបាទ165បូកនឹង270ចែកដាច់នឹង5បាទអញ្ចឹងយើងបញ្ជាក់ថាអា260នេះចែកដាច់នឹង5បាទបញ្ជាក់ថាផលបូកនៃចែកដាច់នឹង5កាលណាបាទកាលណាលេខបាទសេជប់គ្នាចាំបងកាលណាលេខនេះ165នេះមានលេខ5បាទអ៊ីមានលេខ5នៅខាងចុងចែកដាច់បាទចែកដាច់នឹង5បាទអញ្ចឹងយើងអាចដាក់អានេះក៏ដូចគ្នាដែរមានលេខ0ណាអញ្ចឹងយើងអាចដាក់ថាកាលណាលេខ165និងលេខ270អញ្ចឹងមក270ដៃក្បត់ចិត្តវិញបាទនឹងលេខ270មានលេខ5បាទមានលេខ5និងលេខ0នៅខាងចំចែកដាច់នឹង5បាទចែកដាច់នឹង5ដូច្នេះបាទអញ្ចឹងយើងដាក់មកដូច្នេះ165បូកនឹង270ស្មើប្រហែលស្មើយើងបូកមកយើងបានលេខ5នៅខាងចុង5បូក0ស្មើ5 6បូកនឹង7ស្មើ13សេលេខ3ត្រាទុក1 1បូកនឹង1ស្មើ2 2បូក2ស្មើ4បាទអញ្ចឹងចម្លើយវាគឺស្មើនឹង435នេះចែកអីចែកដាច់នឹង5បាទអូខេអញ្ចឹងមើលម្ដងទៀតបែរនេះយើងដូចតូចណាតម្លើងវាធំតិចមកអូខេដាក់មួយទៀតមកអូខេចាដាក់ធំចាំមកអញ្ចឹងយើងមើលម្ដងទៀតណាបញ្ជាក់ម្ដងទៀតលំហាត់ទី1ចំណុចគោចូលបញ្ជាក់ថាផលបូកនៃ100
65បូកនឹង270ចែកដាច់នឹង5បាទអញ្ចឹងចម្លើយគឺយើងបញ្ជាក់ថាផលបូកនៃ165បូកនឹង270ចែកដាច់នឹង5កាលណាលេខ165បាទនេះ165នេះកាលណាលេខ165និងលេខ270នេះមានលេខ5និងលេខ0បាទលេខ5និងលេខ0នៅខាងចុងបាទនៅខាងចុងណាអាលេខ5លេខ0នេះនៅខាងចុងហើយឲ្យតែមានលេខ5លេខ0នៅខាងចុងគឺចែកដាច់នឹង5ហើយអញ្ចឹងដូច្នេះនៅឲ្យផលបូករបស់វា165បូកនឹង270នេះស្មើនឹង435ចែក435នេះគឺចែកដាច់នឹង5បាទអញ្ចឹងកាលណាតែតួលេខខាងចុងអា2នេះនៅខាងចុងនេះចែកដាច់នឹង5ហើយអញ្ចឹងផលបូករបស់វាក៏ចែកដាច់នឹង5ដែរបាទអញ្ចឹងមានតែប៉ុណ្្នឹងទេមួយចំនួនគាត់ដែលចែកដាច់នឹង5កាលណាតែមានលេខ0និងលេខ5នៅខាងចុងគឺចែកដាច់នឹង5ហើយនេះហើយចុះផលបូករបស់វាគឺមានលេខ5នៅខាងចុងដូច្នេះចែកដាច់នឹង5បាទអញ្ចឹងអរគុណច្រើនយើងនៅក្នុងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេយើងជួបគ្នានៅវីដេអូក្រោយទៀតអរគុណ